ម្នាក់ត្រូវឪពុកបោះបង់ចោលសក់ចិត្តលួលេហាលចិញ្ចឹមជីវិតក៏មិនលើកដៃសុំលុយគេសហការឧបត្ថម្ភដោយ Viger ជា Idol របស់លោកអ្នកកង្វឡុងជានិមិត្តសញ្ញាបរិការទូរស័ព្ទឈានមុខគេនៅកម្ពុជាទឹកដោះគោប៉ាឆុងផលិតពីទឹកដោះគោសុទ្ធ 100% ជារឿងដែលកម្រមួយបានកាត់ឡើងចំពោះក្មេងស្រីម្នាក់ដែលជាកូនបារាំងកាត់ខ្មែរត្រូវខំតស៊ូលួលេះយកលុយចិញ្ចឹមជីវិតប្រចាំថ្ងៃទាំងដែលត្រូវឪពុកបោះបង់ចោលនាងជាក់ស្ដែងយោងតាមគណនី Facebook ឈ្មោះ Melon Small បានបង្ហោះថាកូនបារាំងកាត់ខ្មែរលោកលីហាលនៅមណ្ឌលគិរីប៉ាតៃចៅនៅជាមួយអ៊ំតោះសូមជួយសាមម្នាក់មួយក្រែងលោកប៉ាគាត់បានឃើញខ្លះបើទោះជាត្រូវលំបាកលោកលីចិញ្ចឹមជីវិតយ៉ាងណាក៏ដោយអ្វីដែលគួរឲ្យសរសើរទៀតនោះក្មេងស្រីម្នាក់នេះបានលើកឡើងថានាងស៊ូលោកលីហាលដើម្បីរកលុយក៏មិនចង់លើកដៃសំលុយគេនោះដែរនាងខ្ញុំអាចស្នាប់កម្មវិធី TVFB 99វិនាទីសហការឧបត្ថម្ភដោយ Viger ជា Idol របស់លោកអ្នកកង្វឡុងជានិមិត្តសញ្ញាបរិការទូរស័ព្ទឈានមុខគេនៅកម្ពុជាទឹកដោះគោប៉ាឆុងផលិតពីទឹកដោះគោសុទ្ធ 100% ទាញយក 1FKX និង FTVFB ឥឡូវនេះដើម្បីទទួលបានព័ត៌មានយ៉ាងឆាប់រហ័ស